ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ការប្រកួត Playoff Champions League 2018-2019 ជើងទី1ម៉ោង2រំលងអាធ្រាត្រថ្ងៃពុធឈានចូលព្រឹកថ្ងៃទី23ខែសីហានៅកម្ពុជានេះមួយគូទៀតគឺ Molvidi របស់ Hungary ត្រូវស្វាគមន៍ AAK Athens របស់ Greece ក្រុមទាំងពីរគឺជាជើងឯករៀងខ្លួននៅក្នុងលីគកំពូលប្រចាំប្រទេសដូចគ្នា VD នេះជាជើងឯកលីគកំពូល Hungary ហើយចំណែក AAK Athens ជាជើងឯកលីគកំពូល Greece មុនឈានចូលវគ្គ Playoff នេះក្រុម AAK Athens បានទម្លាក់ Celtic ដោយគ្រាប់បាល់សរុប 3-2 ជើងទី1ស្មើគ្នា 1-1 ហើយជើងទី2 AAK Athens ឈ្នះ 2-1 ចំណែកឯ Molvidi របស់ Hungary វិញពួកគេបានទម្លាក់ Malmo របស់ Siet ដែលជាក្លឹបដើមរបស់ Zlatan Ibrahimovic ដោយលទ្ធផលស្មើគ្នា 1-1 ក៏ប៉ុន្តែឈ្នះដោយរូបមន្ត Away Goalពីព្រោះនៅទឹកដីរបស់ Malmo Molvidi នេះបានស្មើ 1-1 ហើយទឹកដីរបស់ Molvidi វិញស្មើគ្នា 0-0 ស្របទៅគ្រាប់បាល់ស្មើគ្នា 1-1 ក៏ប៉ុន្តែ Away Goal គឺជាគ្រាប់បាល់មាសសម្រាប់ក្រុមក្រៅទឹកដីដែលរកគ្រាប់បាល់បានមានន័យថានៅទឹកដី Malmo Molvidi បានសុទ្ធចូលចំណែកឯនៅទឹកដី Molvidi វិញ Malmo អត់បានសុទ្ធចូលទេដូច្នេះរូបមន្ត Away Goal នេះជួយឲ្យMolvidi ឡើងមកកាន់វគ្គ playoff ហើយតតាំងជាមួយនឹង AAK Athens នេះគឺជាវគ្គខ្ពស់បំផុតហើយនៅក្នុងពានរង្វាន់ Champions League ដែលក្រុម VD បានឡើងមកដល់ក៏ប៉ុន្តែគូប្រកួតរបស់ពួកគេនៅពេលនេះគឺ AAK Athens ដែលជាក្រុមខ្លាំងបំផុតមួយរបស់ Greece ហើយ AAK Athens នេះក៏ប៉ងឈានចូលឲ្យដល់វគ្គចែកពូល Champions League ជាលើកដំបូងក្នុងរយៈពេល11ឆ្នាំចុងក្រោយរបស់ពួកគេដែរ Molvidi ពួកគេឡើងមកភាគច្រើនគឺដោយពឹងលើវិន័យរបស់កីឡាករនៅលើទីលានច្រើនពាក់ព័ន្ធទៅនឹងការរៀបចំប្រព័ន្ធការពាររឹងមាំកាលពីប្រកួតជុំដំបូងនោះក្នុងវគ្គជម្រុះ Champions League ប្រកួតជាមួយនឹងក្លឹប F91 Dudelang របស់ Luxembourg ពួកគេឈ្នះ 3-2 ហើយ 3-2 នេះស្មើគ្នា 1-1 ជើងទី1ជើងទី2ឈ្នះ 2-1ជុំទី2ក៏ឈ្នះប្រផុតប្រផាយដែរគឺ Molvidi នឹងបានយកឈ្នះ Ludogorets របស់ Bulgaria 1-0 ជើងទី1ស្មើគ្នា 0-0 ជើងទី2 Molvidi ក៏ឈ្នះ 1-0 ហើយឡើងមកដល់វគ្គជម្រុះជុំទី3ក៏បានយកឈ្នះក្រុម Malmo ដោយគ្រាប់បាល់ក្រៅផ្ទះជាមួយនឹងគ្រាប់បាល់សរុប 1-1 នៃការលេងទាំងពីរជើងក្រុមម្ចាស់ផ្ទះ VD មិនមានបញ្ហាកីឡាកររបួសឬក៏ជាប់បម្រាមអ្វីទេចំណែកក្រុមភ្នៅ AAK Athens វិញពួកគេមានកីឡាករ Konstantinos Galanopoulos ត្រឡប់មកវិញបន្ទាប់ពីត្រូវបានបណ្ដេញចេញដោយកាតលឿង2ដងក្នុងការប្រកួតជម្រុះជុំទី3ជើងទី1ទល់នឹង Celtic អញ្ចឹងវាជាដំណឹងល្អសម្រាប់ក្រុមភ្នៅ AAK Athens ក្រុម VD នេះកំពុងប៉ងខ្លាយជាក្រុមទី3មកពីប្រទេស Hungary ដែលបានឡើងទៅវគ្គចែកពូល Champions League កន្លងមកធ្លាប់មាន2ក្រុមមកពីប្រទេស Hungary ដែលបានឡើងដល់វគ្គចែកពូលក៏ប៉ុន្តែជាការកម្រមែនទែនហើយម្យ៉ាងទៀតក្រុម Molvidi នេះបើយើងគិតទៅមកទល់ពេលនេះមានរយៈពេល8ឆ្នាំហើយដែលមានតំណាងមកពីប្រទេស Hungary ឡើងដល់វគ្គ Playoff នៃពាន Champions League នេះអញ្ចឹងវាជាកម្លាំងចិត្តដ៏សំខាន់មួយសម្រាប់ក្រុម Molvidi ក្នុងការតតាំងជាមួយនឹង AAK Athens នៅទឹកដីរបស់ពួកគេរាត្រីនេះ AAK Athens ខានឡើងដល់វគ្គចែកពូល Champions League តាំងពីរដូវកាល 2006-2007 មកម្លេះក៏ប៉ុន្តែពួកគេមានបទពិសោធន៍ច្រើនក្នុងពីរង្វាន់ទ្វីបអឺរ៉ុបជាណាក្តីសម្រាប់ក្រុមទាំងពីរនេះក្រុមណាឈ្នះនឹងឡើងទៅវគ្គចែកពូលបន្ទាប់ពីប្រកួត2ជើងរួចរាល់ក៏ប៉ុន្តែជើងទី2នឹងធ្វើឡើងនៅថ្ងៃទី28ខែសីហាសំខាន់ជើងទី1យប់នេះសិនហើយក្រុមតែធ្លាក់នៃការប្រកួតទាំងពីរជើងនឹងទៅលេងពានយូរ៉ូប៉ាលីកវិញមែនតែទៅក្រុម AAK Athens អត់ទាន់បានប្រកួតផ្លូវការអីទេសម្រាប់រដូវកាលថ្មីនេះព្រោះថានៅក្នុងលីគកំពូលរបស់ពួកគេអត់ទាន់ចាប់ផ្ដើមនៅឡើយទើបតែប្រកួត180នាទីទល់នឹង Celtic ក្នុងវគ្គជម្រុះជុំទី3 Champions League តែប៉ុណ្ណោះដែលជាការប្រកួតពានផ្លូវការរបស់ពួកគេតែរដូវកាលមុនគឺជារដូវកាលដ៏លេចធ្លោរបស់ពួកគេដោយឈ្នះជើងឯកលីគកំពូល Greece ជាលើកដំបូងក្នុងរយៈពេល23ឆ្នាំចុងក្រោយក្រោមការដឹកនាំរបស់លោក Manolo Jimenez ដោយចាញ់តែ2ដងតែប៉ុណ្ណោះពេញមួយរដូវកាល
ក្រុម AK Atai នេះជាក្រុមដែលមានគុណភាពហើយអាចទទួលជ័យជំនះជាបន្តទៀតក្នុងដំណើររបស់ពួកគេក្នុងពានរង្វាន់ Champions League នេះ Malvidi និង AK Atai មិនមានប្រវត្តិជួបគ្នាទេនេះគឺជាលើកដំបូងហើយដែលក្រុមទាំងពីរប៉ះគ្នានៅក្នុងពានរង្វាន់ទ្វីបអឺរ៉ុបហើយនេះគឺជាគូប្រកួតមកពីប្រទេសក្រិចទី1សម្រាប់ក្រុម VD រីឯAK Atai ដែលបានប៉ះក្លឹបមកពី Hungary 10ដងកន្លងមកពួកគេឈ្នះ5ដងស្មើ2ដងចាញ់3ដងហើយការប្រកួតប៉ះក្រុម Hungary ដែលពួកគេឈ្នះ5ដងហ្នឹងគឺកើតឡើងនៅលើទឹកដីរបស់ពួកគេទាំងអស់តែច្រើនឆ្នាំមកហើយដោយសារតែការប្រកួត Playoff នេះលេង2ជើងទឹកដីម្ដងម្នាក់អញ្ចឹងសម្រាប់ក្រុមម្ចាស់ផ្ទះប៉ុណ្ណោះពួកគេនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីប្រយុទ្ធរកគ្រាប់បាល់ចំណែកឯក្រុមភ្ញៀវក៏នឹងព្យាយាមប្រើប្រព័ន្ធឲ្យមានសុវត្ថិភាពត្រៀមត្រឡប់ទៅទឹកដីរបស់ពួកគេវិញដែរដោយសារតែ MVD នេះមានប្រព័ន្ធការពាររឹងមាំគួរសមយោងតាមស្ថិតិនៃការប្រកួតរបស់ពួកគេប្រមាណដងចុងក្រោយនេះក្នុងវគ្គជម្រុះអញ្ចឹងការប្រកួតរីត្រីនេះ Online Sports TV គិតថា MVD និង AK Athens ស្មើគ្នាមួយមួយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV